Sesuatu makan channel ML Media បាទជួបគ្នាសាជាថ្មីនៅក្នុងវីដេអូនេះគឺបង្ហាញបងប្អូនពីរបៀបនៃការធ្វើវីដេអូរបស់យើងនឹងឲ្យព្រិលបាទអញ្ចឹងបងប្អូនអាចធ្វើវីដេអូរបស់យើងនឹងឲ្យព្រិលបានណានៅក្នុងការដាក់វីដេអូរបស់យើងនឹងឲ្យវាមានលក្ខណៈថា2ជាន់បាទនៅក្នុងវីដេអូរបស់យើងអញ្ចឹងបើខាត់ពេលយូរខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការធ្វើបាទអញ្ចឹងចំពោះការ import ខ្ញុំបាន import ទៅលើ media ខ្ញុំមកដាក់ហើយឥឡូវខ្ញុំទាញមកចូលក្នុង timeline របស់ខ្ញុំបាទតមកទៀតឥឡូវបងប្អូនចង់បាន blur អញ្ចឹងបងប្អូនកុំភ្លេចចូលនៅក្នុងវីដេអូ FX បាទតមកទៀតបងប្អូនអាច search ទៅលើពាក្យកន្លែងនេះបាទយើង search មកដាក់បាទ blur មកបាទអញ្ចឹងវានឹងចេញឲ្យបងប្អូនបាទគឺយើងនេះគឺ gradient blur បាទ gradient blur ហ្នឹងគឺយើងអាចចុចមកយើងជ្រើសរើសទៅលើ view បាទ view ហ្នឹងគឺយើងចុចយកមកដាក់នៅក្នុងរូបភាពវីដេអូរបស់យើងបាទគឺបែបហ្នឹងគឺវាមានលក្ខណៈព្រិលណាបងប្អូនបាទហើយបងប្អូនចង់សេរីទៀតគឺយើងអាចសេរីបាននេះគឺយើងសេរីទៅលើរាងរបស់វាណាបាទបែបហ្នឹងគឺខ្លាំងខ្សោយអញ្ចឹងណាចំពោះដែលយើងដាក់បានដើមហ្នឹងគឺបែបហ្នឹងបាទហ្នឹងគឺអាចសេរីបានដូចគ្នាបាទយកប៉ុណ្្នឹងមកបាទបន្តមកទៀតយើងដាក់វីដេអូយើងមួយទៀតនៅក្នុងវីដេអូនឹងដែរហើយវាបង្ហាញមកភាពច្បាស់ណាបាទឥឡូវយើងធ្វើការដាក់ចុចខ្ញុំបង្កើតទៅលើ track មួយបាទបន្តមកទៀតយើងចុច control ឲ្យជាប់មកយើងយករូបភាពរបស់យើងជាវីដេអូនឹងមកបាទហើយយើងទៅដោះនៅក្នុងនេះរបស់យើងបងប្អូននេះគឺនៅក្នុង event FX ហ្នឹងយើងដោះវាមកដើម្បីយើងលុបទៅលើblur របស់យើងបាទបែបហ្នឹងហើយដើម្បីយើងដាក់ blur ជារូបភាព2ជាន់បានគឺយើងចូលទៅក្នុង event crop របស់យើងបាទតមកបងប្អូនចូលកន្លែងនេះគឺ mask របស់យើងនេះយើង select មកបាទបន្តមកទៀតបងប្អូនគឺយកចំណុចមួយនេះគឺ4ជ្រុងហ្នឹងគឺយើងជ្រើសរើសកន្លែងហ្នឹងមកគ្រីសមកហើយជាស្រេចគឺយើង select មកបាទឲ្យចេញជាពណ៌ខៀវមកបន្តមកយើងចូលគូសកន្លែងនេះបងប្អូនជួសគូសកន្លែងណាក៏បានដែរចំកណ្ដាលបើសិនជាបងប្អូនចង់បានកណ្ដាលបងប្អូនគូសកណ្ដាលហើយយើងសេរីតិចមកបាទឲ្យវាស្មើទំហំវាស្អាតអញ្ចឹងណាបាទបែបហ្នឹងបាទឥឡូវយើងសាក play មើលបាទគេបងប្អូននេះហ្នឹងគឺយើងអាចធ្វើវីដេអូ2ជាន់របស់យើងនៅក្នុងតែមួយណាយើងអាចធ្វើ blur ហើយនឹងភាពច្បាស់របស់យើងបាទឥឡូវយើងចូលទៅទាញឲ្យវារៀងធំតិចមកបងប្អូនបាទដើម្បីងាយស្រួលមើលថាវីដេអូយើងស្អាតឬក៏មិនអញ្ចឹងណាប៉ុណ្ណឹងមកបាទហើយយើង play បាទអញ្ចឹងចំពោះការធ្វើវីដេអូឲ្យយើង blur ហ្នឹងគឺងាយស្រួលទេបងប្អូនគ្រាន់តែបងប្អូនទៅយកវីដេអូរបស់យើងមកបន្ទាប់មកបងប្អូនទាញចូលនៅក្នុង timeline របស់យើងបន្តមកទៀតបងប្អូនគ្រាន់តែចូលទៅក្នុងវីដេអូ FX ហើយ search រកពាក្យថា blur បាទបន្ទាប់មកបងប្អូនជ្រើសរើសលើ default ហ្នឹងមកបងប្អូនយកមកដាក់នៅវីដេអូរបស់យើងមួយបន្ទាប់មកទៀតបងប្អូនគ្រាន់តែ insert track យើងមួយណាយើងគ្រាន់តែម៉ៅស្ដាំនៅលើ hand track នេះបាទម៉ៅស្ដាំហើយបងប្អូនជ្រើសរើសពាក្យថា insert video track បងប្អូនចុចឡើងនឹងមួយមកគឺវានឹងបង្កើត track ឲ្យបងប្អូនមួយទៀតនេះឃើញទេបន្តមកទៀតបងប្អូនធ្វើការគ្រាន់តែ control ទៅលើរូបភាពរបស់យើងវីដេអូរបស់យើងណាបងប្អូនចុចនៅលើរូបភាពវីដេអូមកហើយបងប្អូនចុច control ហើយយើងទាញឡើងលើចេះគឺបានមួយទៀតទេបងប្អូនបាទអញ្ចឹងខ្ញុំធ្វើការលុបនេះវិញបាទអញ្ចឹងចំពោះវីដេអូនោះផងដែរអត់មានការលំបាកអីទេហើយបើសិនជាបងប្អូនអត់ទាន់ឬក៏លឿនយ៉ាងណាយ៉ាងណីបងប្អូនអាចធ្វើការ comment ខាងក្រោមមកដើម្បីឲ្យខ្ញុំធ្វើការបង្ហាញបងប្អូនម្ដងទៀតបាទអញ្ចឹងវីដេអូនេះផងដែរក៏សូមបញ្ចប់ត្រឹមប៉ុណ្ណឹងអរគុណសូមជម្រាបលា